ជាបន្តនេះខ្ញុំសូមអញ្ជើញបេក្ខជនទី4នៃក្រុមស្របឡើងធ្វើការបកសរុបបញ្ចប់សេចក្តីសូមអញ្ជើញបងអូនសូមចាប់ផ្ដើមវេទិកាទាំងមូលជាទីគោរពមិនបានលើកឡើងមកអំពីកតារិរដ្ឋភិបាលនិងកតាបលិចរាចរក៏ប៉ុន្តែណមិតសួរថាតើអ្នកណាដែលជាអ្នកឈលលោដងផ្លូវលើកតុងចិត្តក្រហមដើម្បីសម្រួលនៅចរាចរនោះអង្គវេទិកាទាំងមូលគឺពិតណាស់ហើយអ្នកដែលសម្រួលច្បាប់ចរាចរណ៍នោះគឺពិតជាយុវជនកាកបាទក្រហមពីព្រោះយុវជនគឺជាអ្នកដែលអនុវត្តច្បាប់នៅតាមដងផ្លូវទៅវិញទៅណាអង្គវេទិកាទាំងមូលដូច្នេះហើយទោះបីជាមានច្បាប់ចរាចរណ៍ហើយមានការជំរុញពីរដ្ឋាភិបាលហើយក៏នៅតែមិនគ្រប់គ្រាន់ទេព្រោះថាត្រូវការយុវជនមកជំរុញមួយទៀតសិនទៅវាគ្រប់គ្រាន់បើមានតែរដ្ឋាភិបាលអ្នកជំរុញរីឯយុវជនវិញមិនបានចូលរួមនៅក្នុងការអនុវត្តនិងសបស្័យផងនឹងគឺវាអាចប្រៀបបានដូចជាស្រឡាញ់គេតែម្នាក់ឯងចឹងអង្គវេទិកាទាំងមូលជាកិច្ចចាប់ដៅនេះខ្ញុំសូមថ្លែងការគោរពយ៉ាងខ្ពង់ខ្ពស់ទៅដល់ប្រធានគណៈធិបតីគណៈកម្មការនិងអង្គប្រតិទាំងមូលជាទីគោរពហើយជាពិសេសនោះគឺមិត្តក្រុមបដិស័យជាទីស្រឡាញ់នាងខ្ញុំឈ្មោះផល្លាផល្លពនិតាមកពីខាងក្រុមស្របសូមឡើងមកធ្វើការបកស្រុបសេចក្តីបញ្ជាក់ទៅលើតេលហេកោទាំង3ឲ្យកាន់តែរឹងមាំបន្ថែមទៀតតេលហេកោទី1យុវជនគឺជាបុគ្គលដែលពោពេញទៅដោយសក្តានុពលនៅក្នុងការយល់ដឹងអំពីច្បាប់ចរាចរណ៍ផ្លូវគោកកត្តាមួយយ៉ាងចម្បងដែលកំពុងតែរារាំងស្ទះការអភិវឌ្ឍរបស់ប្រទេសជាតិនោះគឺបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដោយបញ្ហាមួយនេះបានធ្វើឲ្យប្រទេសជាតិបាត់បង់ថវិកាជាតិយ៉ាងច្រើនអំណាចហើយជាពិសេសនោះគឺបាត់បង់យុវជនដែលសុទ្ធតែជាធនធានមនុស្សដែលពោពេញទៅដោយកម្លាំងនិងប្រាជ្ញាដែលប្រទេសជាតិត្រូវការចាំបាច់ហេតុនេះហើយបានជាយុវជនដើរតួនាទីយ៉ាងចម្បងនៅក្នុងការជំរុញការគ្រប់ច្បាប់ចរាចរណ៍ផ្លូវគោកនៅក្នុងប្រទេសកម្ពុជាដូច្នេះហើយបានជាសហភាពសហព័ន្ធយុវជនកម្ពុជាបានខិតខំបង្កើតឡើងនៅវគ្គបណ្ដុះបណ្ដាលដើម្បីអប់រំនិងបង្រៀនយុវជនអំពីការគ្រប់ច្បាប់ចរាចរណ៍ផ្លូវគោកហើយបើយកទៅតាមឧទាហរណ៍យ៉ាងស្ដែងស្ដែងនោះគឺគេអាចឃើញថានៅឆ្នាំ2015នៅពេលដែលយុវជនមិនទាន់បានយល់ដឹងច្បាស់អំពីច្បាប់ចរាចរណ៍គឺគេឃើញតែមានការកើនឡើងនៃអត្រាអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ក៏ប៉ុន្តែនៅឆ្នាំ2021បន្ទាប់ពីយុវជនបានយល់ដឹងអំពីច្បាប់ចរាចរណ៍មកគឺគេអាចឃើញថាមានការថយចុះនៃអត្រាអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ទីលហេកោទី2យុវជនដើរតួនាទីយ៉ាងសំខាន់នៅក្នុងការអប់រំនិងសបស្ាយអំពីច្បាប់ចរាចរណ៍ផ្លូវគោកអង្គវេទិកាទាំងមូលជាទីគោរពដើម្បីមានការកាត់បន្ថយឬការថយចុះនៃករណីគ្រោះថ្នាក់ចរាចរណ៍នោះគឺត្រូវទាមទារឲ្យមានការជំរុញនិងការសបស្ាយពីយុវជនជាមុនសិនទៅប្រជាពលរដ្ឋក៏ដូចជាសាធារណជនផ្សេងៗទៀតអាចចូលរួមក្នុងការប្រតិបត្តិនិងគោរពតាមច្បាប់ចរាចរណ៍ផងដែរហេតុនេះហើយបានជាសមាជិកនៃសសយុយកោរួមជាមួយនឹងស្ថាប័នពាក់ព័ន្ធផ្សេងៗទៀតដែលរួមមានដូចជាកាកបាទក្រហមបានដឹកនាំកម្លាំងយុវជនដើម្បីចូលទៅអប់រំនិងសបស្ាយអំពីប្រជាពលរដ្ឋអំពីច្បាប់ចរាចរណ៍ផ្លូវគោកហើយជាពិសេសថែមទៀតនោះសាលាបែលធីអន្តរជាតិរបស់យើងក៏បានបង្កើតឡើងនៅកម្មវិធីសិក្សាបន្ថែមទៀតដើម្បីអប់រំបង្រៀននិងបណ្ដុះបណ្ដាលសិស្សសិស្សថ្នាក់ទី10ក្រុមសាខាអំពីច្បាប់ចរាចរណ៍ផ្លូវគោកទីលហេកោទី3យុវជនដើរតួនាទីយ៉ាងចម្បងនៅក្នុងការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកបញ្ហាគ្រោះថ្នាក់ចរាចរណ៍គឺនៅតែជាបញ្ហាមួយដែលប្រទេសកម្ពុជាយើងមិនអាចទាន់ដោះស្រាយបានដោយបញ្ហាមួយនេះបានសម្លាប់អស់ប្រជាជនយ៉ាងច្រើននាក់ហើយជាពិសេសនោះគឺយុវជនដែលធ្វើឲ្យប្រទេសជាតិមានការលំបាកនៅក្នុងការរីកចម្រើនប្រទេសយ៉ាងខ្លាំងហេតុនេះហើយបានជាសមាជិកនៃយុវជនកាកបាទក្រហមបានចុះធ្វើសិក្ខាសាលាឆ្លុះបញ្ចាំងអំពីសមាជិកនៃយុវជនកាកបាទក្រហមផ្សេងៗទៀតដែលបានចុះអប់រំនិងសបស្ាយទៅដល់យុវជនឲ្យប្រតិបត្តិគោរពនិងអនុវត្តតាមច្បាប់ចរាចរណ៍ហើយបើយើងទៅតាមឧទាហរណ៍មួយយ៉ាងស្ដែងនោះគឺគេបានឃើញថាបានជាប្រទេសជប៉ុនមានការថយចុះនៃអត្រានិស្សិតដោយសារគ្រោះថ្នាក់ចរាចរណ៍នោះហើយគឺដោយសារតែយុវជនគេបានរួបរងគ្នានៅក្នុងការគ្រប់ច្បាប់ចរាចរណ៍អង្គវេទិកាទាំងមូលជាទីគោរពនាងខ្ញុំសូមសួរថាចុះបើយុវជននៅប្រទេសជប៉ុនមិនបានរួបរងគ្នានៅក្នុងការគ្រប់ច្បាប់ចរាចរណ៍នោះទេសួរថាអាចទេអាចទេឲ្យប្រទេសជប៉ុនមានការថយចុះនៅក្នុងអត្រាអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍នោះអង្គវេទិកាទាំងមូលទឹកខ្ញុំនៅក្នុងការ
บอนิงชมส่งดาวจูนเนสนมปอใบมวยส่งอยู่จนแตงไลได้เชี่ยสังคมรบเชียนส่งโจรู้หนึ่งน้องกายโยดังมันแทนเตี้ยอมปีจมาจราจอบเหล่าโกกปีส่งอยู่จนหนังยูเวนี้ต่างอ้อรวมรวมเคลียร์หนึ่งน้องกาซับไซหนึ่งอบรมซาเทียนจนอมปีจมาจราจอบเหล่าโกกหายหนังใบส่งเนี่ยต่างอ้อเคลียร์หายเชี่ยเปอร์เซ็นต์นู้นกึ่งยูจนนับเป็นแบบบางบอตามดองเพลย์ส่งบางบอได้กรบหนึ่งประบัติตามจมาจราจอบรูทาปัญหาจมาจราจอบมวยนี้กึ่งอาถวยแปะบอต้องอายุจิวัตรอายุชีวิตเนตเตยหายชีพเซนต์นู้นคืออายุชีวิตเนตให้การปรากฏระบบประเทศเชียนโดยเฉพาะหายนับเป็นนับบางโบตามดองเพลย์ส่งบางโบได้เปลี่ยนมือสวัสดิ์เพียรหรือแทรกก่อนสวัสดิ์เพียรจนหนักหายส่งบางโบได้ปฏิบัติตามประสาอย่างถลายทลาระบบสมดัชอาเกียมหาสนามบดีตะโจนไซน์ในยุโรปอันตรายในประเทศจีนจากกัมพูชีตอนโลกบันทึกบอกท่าไงนี้ไงสายกลุ่มออยเมียนครูธนาจราจอส่งอ้อประกันหนังส่งกลุ่มอ้อคน